បងប្អូនបាទអាខាងមុខខ្ញុំនេះគឺជាប៉ុងឡានហើយប៉ុងឡាននេះគឺយើងទុករៀបឡានកង់10 2គ្រឿងអានេះប៉ុង4គ្រាប់ប៉ុង4គ្រាប់ប៉ុងធម្មតា2និងប៉ុងអឺប្រភេទប្រើបត transfer អូសមកប៉ុងក្រោយមួយអាពីរគ្រាប់ទៀតហើយអានេះយើងធ្វើបានប៉ុណ្ណឹងអានេះប្រើរយៈពេលខ្ទង់1ថ្ងៃកន្លះធ្វើបានប៉ុណ្ណឹងហើយនៅស្អែកយើងចាប់វាចូលចាប់វាផ្គុំចូលហើយនៅធ្វើអា ក្បាលតាក់អូសមកប៉ុងក្រោយបាទហើយអាបុលយើងហើយហើយប៉ុន្តែនៅសល់ថ្នាំបាទសល់ថ្នាំតិចតួចទៀតទៅហើយហើយនេះដែកបាទយើងប្រើប្រភេទដែក inox 10លីប្រើប្រភេទ inox មកបាទពេញលីល្អហើយអានេះយើងកាត់ផ្សារចុងដុំបាទការផ្សារចុងដុំដើម្បីយើងចាប់កង់ស្រួល មើលអាបុលនេះបាទនេះរូបរាងគេ អឺអានេះនៅសល់ផ្សារអីតិចតួចទៀតបាទប៉ុន្តែអត់ទាន់ឃើញណាអត់ទាន់ផ្សារចាំមើលខ្ញុំធ្វើប៉ុងហើយអាចរៀបឡានចិត្តហើយចាំយើងចាប់ផ្ដើមរៀបចំផ្សារឲ្យបាញ់ថ្នាំវាបាទណាបងបើសិនចង់កំងឡានកំងអបុលអី leveler អីក៏បានដែរបាទនោះ leveler ហើយ alloy ក៏បានដែរអាច chat មកខ្ញុំបាន Telegram ក៏បាន Messenger Page ក៏បានដែរបាទអរគុណ bye bye បងប្អូនប៉ុងឡានកង់10ដែលរៀបឲ្យភ្ញៀវគឺទទួលលទ្ធផលបានប៉ុណ្ណេះហើយបាទអានេះប៉ុងកដាលប៉ុងចេញពីម៉ូទ័រចេញពីប្រអប់លេខមកបាទចូលក្នុងនេះហើយតាក់មកប៉ុងក្រោយអានេះប៉ុងក្រោយបាទប៉ុងក្រោយវាធ្វើសាមញ្ញធម្មតាហើយអានេះយើងមានចង្វាក់លកាមានបញ្ញងក្បាលដេពីរគ្រាប់ដើម្បីតាក់គ្នា ហើយប៉ុងប្រភេទនេះវាស្រួលត្រង់ថាពេលណាដែលយើងលេងវាខូចប៉ុងនេះក៏យើងអាចរត់ប៉ុងក្រោយបានហើយខូចប៉ុងក្រោយក៏រត់អាចប៉ុងនេះបានបាទព្រោះអីវាបែងចែកគ្នាដាច់អានេះស្នួលនេះរត់មកប៉ុងក្រោយហើយវាតាក់មកនេះបាទអានេះនៅយើងដាក់ហ្វឺតបើជើងទៀតបាទយកហ្វឺតបើជើងក្នុងនេះការពារទឹកចូលការពារបដាមកឆាប់ខូចហើយអានេះក្របក្របនេះយើងការពារកុំឲ្យភក់មកឲ្យអីដីអីចូលក្នុងជីវៈនេះកាលណាដីចូលឬមួយក៏ភក់ចូលវាអាចថាវាឆាប់ខូចឡតខូចឡតជីវៈនេះវាយាកាលណាដែលវាយាយើងលេងទៅវាអត់ល្អទេបាទហើយអានេះយើងធ្វើក្របនេះយើងដាក់កាវវាមកជុំហើយនឹងវាយខ្លាញ់គោខាងក្នុងនេះវាយខ្លាញ់គោឲ្យចិត្តបាទអើវាយខ្លាញ់គោឲ្យច្រើនដើម្បីឲ្យវាល្អិលហ្នឹងហើយកុំឲ្យវាចាប់ខូចជីវៈអឺដើម្បីទឹកធ្លាក់អីហ្នឹងហើយអានេះពេលដែលយើងធ្វើហើយយើងចេញរូបរាងរបៀបនេះបាទចេញរូបរាងអញ្ចឹងឃើញវាអញ្ចឹងឯងបាទតែវាធ្វើយូរដែរព្រោះវាតប៉ែច្រើនអានេះយើងអត់ធ្វើឲ្យតឹងតិចទេបាទយើងធ្វើឲ្យវាមានសើខ្លះច្បាក់នេះព្រោះកណាដែលតឹងពេកក៏វាឆាប់ស៊ីឡតអស់ដែរបើយើងធ្វើលក្ខណៈមានសើបែបនេះវាអត់អីទេណាថាពេលអូសវាមានសើតិចតិចចេះបាទឃើញទេវាមានសើញាក់តិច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 អានេះសិតតែជាតិចតិចយើងធ្វើហ្នឹងហើយបងចាំមើលធ្វើប៉ុងហើយធ្វើយីហើយថតទៅមើលបន្តទៀតបាទអរគុណស្ដីបងប្អូនអឺនេះឡានកង់10កម្រងគឺធ្វើបានប៉ុណ្នេះហើយហើយអានេះយីបាទយីអឺដោយសារតែឡានយើងពីរគ្រឿងបាទចេញយើងធ្វើយី2ហើយយីនេះយើងប្រើប្រភេទចង្វាក់ម៉ូតូបាទអានេះឡតចង្វាក់ម៉ូតូអានេះបើកាលណាដែលមានបញ្ហាអីអាលងអីនេះបញ្ហាអាលងយីនឹងអីយើងអាចវាយឡតនឹងចេញដូរឡតថ្មីបានហើយអូហ្នឹងហើយចង្វាក់ម៉ូតូវារឹងណាបាទរឹងគាត់ណាម៉ូតូយើងអូសរាប់គីឡូហើយវិលជុំមួយនាទីនឹងប្រមាណ100ជុំវានៅតែអាចទប់ជាប់តម្រាំដល់ឡានយើងកាច់តិចទេវាអត់មានបញ្ហាទេនេះឃើញទេអានេះខ្ញុំសិតមានឡតក្នុងហ្នឹងបាទ មិនដាក់ផ្ទាល់ជាមួយដែកទេគឺមានឡតកាច់ទៀតឡតហ្នឹងអាឡតច្បាក់ហ្នឹងបាទហើយច្បាក់ច្បាក់ថ្មីមិនច្បាក់ចាស់ទេហើយបដាងនេះខ្ញុំប្រើបដាង608បដាង8លីហើយចុងដុំនេះចុងដុំ8លីដែរបាទយើងប្រើដុំធំជាវាអត់ងាយបាយបដាងហើយវាអត់ងាយខូចលក្ខណៈថាបដាងអីចឹងណាហើយតកែអានេះតកែតកែ8បាទនេះតកែ8ហើយអានេះសាក់ស៊ីសាក់ស៊ីស្អែកធ្វើឡើងសាក់ស៊ីបាទទាំងសាក់ស៊ីបែនទាំងអឺសាក់ស៊ីក្រោមបាទនេះហើយអានេះយើងនៅផ្សារជាមួយនឹងកន្លែងយើងចាប់កុងឌៀជាទៀសហើយប៉ុងប៉ុងហើយអស់ហើយអានេះប៉ុងហើយអស់ហើយបាទ ហើយបើឡើងសាក់ស៊ីហើយយើងធ្វើជាទៀសទៅបាក់ឡង់សេទៅអីចាប់ចូលបើជាមួយអាទិត្យនឹងទៀតអាចចេញរូបរាងហើយបាទពួកអីកប៊ីននៃត្រង់យើងធ្វើហើយហើយអញ្ចឹងយើងចាំតែនេះOK បាទហើយបុលក៏រងចាំថ្ងៃបាញ់ថ្នាំដែរបាទដោយសារតែជាប់ធ្វើអានេះអញ្ចឹងអត់ទាន់បាញ់ថ្នាំទេហើយខ្ញុំតែបាញ់ថ្នាំហើយខ្ញុំមានបញ្ហាជាមួយនឹងថ្នាំហ្នឹងបាទគេថាតែលាក់ស៊ីមិនមែនតែលាក់ស៊ីអីទេបាញ់ហើយគឺឈឺក្បាលហ្មងបាទឈឺក្បាលបាទ បើយើងយើងបាញ់ពីព្រឹកអញ្ចឹងថ្ងៃដល់ដែលឈឺក្បាលហើយអញ្ចឹងអានេះចាំធ្វើការក្រោយគេបាទបាញ់ឲ្យឈឺក្បាលហើយដេកបណ្ដោយបាទយើងបាច់ហត់ឈឺក្បាលអីធ្វើឡានអីទៀតណែបងចាំមើលបើហើយកន្លែងណាហាក់សាក់ស៊ីស្អីទៀតចាំថតបន្តឲ្យមើលទៀតបាទហើយបើចង់កំងឡានឯកង់6កង់10អីបុលអីអេស្កាយក៏បានដែរនោះបាទអាច chat មកខ្ញុំបានអឺ Telegram ក៏បាន Messenger page ក៏បានអីក៏បានដែរបាទអរគុណ bye bye.